ចង់ធ្វើម្ហូបឲ្យបានល្អមួយចានគឺចាប់ផ្ដើមចេញពីការរើសគ្រឿងផ្សំឲ្យត្រឹមត្រូវដោយសារតែម៉ាក់ខ្ញុំធ្លាប់ជាអ្នកលក់បន្លែម៉ាក់បង្រៀនពួកយើងឲ្យចេះមើលបន្លែនិងគ្រឿងទេសផ្សេងផ្សេងដើម្បីទិញវាមកលក់និងធ្វើម្ហូបញ៉ាំដែរអ្នកស្រីរស់រតនៈដែលគេស្គាល់ថាជា Chef ណាក់កំពុងដាក់ចិត្តដាក់កាយថែរក្សានិងលើកស្ទួយម្ហូបខ្មែរមេចុងភៅវ័យ34ឆ្នាំដែលរៀនចំអិនម្ហូបអាហារដោយខ្លួនឯងនេះមានដើមកំណើតនៅរាជធានីភ្នំពេញហើយបានដឹងថាខ្លួនស្រឡាញ់សិល្បៈចំអិនតាំងពីកុមារភាពមកម្ល៉េះឥឡូវនេះ Chef Nak ខ្ល้ายជាអ្នកផ្សព្វផ្សាយរសជាតិម្ហូបខ្មែរនៅទូទាំងពិភពលោកហើយកំពុងធ្វើការជាមួយក្រសួងទេសចរដើម្បីអភិវឌ្ឍសិល្បៈធ្វើម្ហូបខ្មែរស្តង់ដារអន្តរជាតិមួយកាលពីខែកក្កដានៅក្នុងដំណើរទស្សនកិច្ចម្ហូបនៅសហរដ្ឋអាមេរិក Chef Nak បានផ្ដល់បទសម្ភាសន៍ដល់ VOAអំពីដំណើរអាជីពរបស់អ្នកស្រីចាប់តាំងពីហាន់ខ្ទឹមសនៅក្នុងផ្ទះបាយរហូតដល់ដឹកនាំក្រុមហ៊ុនមួយដែលបង្កើតមេនុយសម្រាប់ភោជនីយដ្ឋានផលិតកម្មវិធីធ្វើម្ហូបលើទូរទស្សន៍និងនិពន្ធសៀវភៅធ្វើម្ហូបបាទសូមជម្រាបសួរអ្នកស្រីរស់រតនៈបាទគឺជាចុងភៅតែជាទូទៅគេស្គាល់ថា Chef Nak ជា Chef Nak បាទជាភាសាអង់គ្លេសណាជាភាសាខ្មែរគឺចុងភៅណាស់ហើយអញ្ចឹងក្រុមហ៊ុនរបស់បងឬក៏អាជីវកម្មរបស់បងគឺតាក់ទងជាមួយនឹងការធ្វើម្ហូបម្ហូបខ្មែរគឺដាក់ចំណងជើងថាឈ្មោះថារតនៈគឺឈ្មោះបងតែម្ដងចាសំណួរដំបូងរបស់ខ្ញុំមុននឹងយើងនិយាយអំពីអាជីវកម្មនេះខ្ញុំចង់សួរថាចង់ស្គាល់ពីបងតិចថាបងជាអ្នកណាបងចូលចិត្តធ្វើអីហើយបើហេតុអីបានជាសុកសុកនឹកឃើញអាជីវកម្មមួយនេះឡើងណានិយាយពីប្រវត្តិបងតិចមកចាអូខេអរគុណច្រើនហើយអរគុណសិនដែលបានជួយមកថ្ងៃនេះមានកិត្តិយសខ្លាំងមែនតើពីព្រោះធ្លាប់មើលចាហើយឥឡូវមកខ្លួនឯងនៅនេះចឹងមានកិត្តិយសខ្លាំងមែនតើចាតាមពិតទៅវាមិនមែនជារឿងដែលសុកសុកទេចាវាជាក្តីស្រឡាញ់ហើយក្តីដែលចាវាយូរមកហើយអញ្ចឹងខ្ញុំចាប់ដើមដឹងខ្លួនឯងថាខ្ញុំចូលចិត្តធ្វើម្ហូបហ្នឹងតាំងពីអាយុ4 5ឆ្នាំម៉េះចាប៉ុន្តែមិនដែលបានធ្វើអីជាមួយវាឲ្យជាលក្ខណៈថាជាអាជីពនោះទេឆ្នាំ2005ចាខ្ញុំចូលធ្វើការឲ្យអង្គការមួយឈ្មោះថាសិល្បៈខ្មែរអមតៈចាហើយការនោះសិល្បៈខ្មែរអមតៈគាត់ការងាររបស់គាត់គឺគាត់ជួយលើកស្ទួយសិល្បៈបុរាណណាចាដែលវាឧទាហរណ៍ថាចិត្តបាត់បងអីអញ្ចឹងអញ្ចឹងគាត់បង្កើតថ្នាក់ទូទាំងប្រទេសយើងប្រហែលជាជាង10ថ្នាក់ហើយនៅតាមខេត្តជាង7 8ខេត្តដែរចាអញ្ចឹងខ្ញុំចាប់ផ្ដើមឃើញការងារគាត់ហើយខ្ញុំចាប់ផ្ដើមឃើញថាសិល្បៈខ្មែររបស់យើងភាគច្រើនចានៅតាមខេត្តឬអីអញ្ចឹងដែលជាបណ្ដុំពិតសិល្បៈពិតប្រាកដហ្នឹងចាគាត់មិនមានទម្លាប់ក្នុងការសរសេរជាឯកសារទុកទេចាអញ្ចឹងហើយខ្ញុំឃើញថាអូសិល្បៈខ្មែរមិនតែគាត់គិតត្រឹមត្រូវដែរគាត់ធ្វើការលើខាងហ្នឹងណាតែកូនចិត្តមួយគិតថាអញ្ចឹងសិល្បៈកាសិល្បៈផ្នែកសំដែងជាសិល្បៈមួយដែលល្អមែនតើហើយគាត់ធ្វើការសិល្បៈណាតាជួយទៅលូនហ្នឹងវាល្អមែនតើចុះចំពោះសិល្បៈជាផ្នែកចំអិនវិញចានឹងថ្ងៃដែលយើងត្រូវការរាល់ថ្ងៃហើយមួយថ្ងៃលើសពីម្ដងទៀតជុំមិនអត់ណាគេខ្វល់អញ្ចឹងចេះគិតក្នុងចិត្តហ្នឹងណាអញ្ចឹងបាទបងចង់មកជុំមានប្រសាសន៍ថាទម្លាប់ខ្មែរយើងហ្នឹងគឺខាងសិល្បៈក៏ដោយសិល្បៈសំដែងគុកចំអិនអាហារក៏ដោយគឺយើងអត់កត់ទុកត្រាទុកជាសភៅជាកម្ពីទេគឺយើងបរៀនតតគ្នាពីមាត់មួយទៅមាត់មួយពីឪពុកម្ដាយទៅកូនជាដើមអញ្ចឹងហើយបងនឹកឃើញថាចង់បង្កើតអាជីវកម្មរបស់បងដែលហៅថារតនៈហ្នឹងគឺចង់ទីមួយយើងចង់សំខាន់បំផុតការងាររបស់ខ្ញុំទីមួយដែលថាខ្ញុំស្រឡាញ់ស្រឡាញ់ម្ហូបខ្មែរហើយទីពីរខ្ញុំជឿជាក់ថាម្ហូបខ្មែររបស់យើងវាល្អហើយវាពិសេសហើយវាឆ្ងាញ់មែនតើផ្ទុយទៅវិញពិភពលោកគេអត់ស្គាល់
ចាអឺហើយខ្ញុំតែងតែគិតឲ្យឆ្ងល់ខ្លួនឯងរឿងនឹងជាយូរមកហើយចាបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមឃើញថាអឺវាមានតម្រូវការចាពិភពលោកគេមិនសូវស្គាល់ក៏ប៉ុន្តែវាមានទីផ្សារចាហើយវាជាចន្លោះមួយដែលខ្ញុំអាចធ្វើអីមួយដែលទីមួយវាជួយឲ្យខ្ញុំបានបំពេញសេចក្តីបំណងខ្លួនឯងដែលស្រឡាញ់ម្ហូបខ្មែរហើយជាចិត្តម្ហូបខ្មែរថាល្អហ្នឹងហើយនឹងមួយទៀតគឺផ្ដល់ចង់ថាជាមនុស្សម្នាក់ដែលលើកស្ទួយម្ហូបខ្មែរយើងឲ្យពិភពលោកគេស្គាល់ផងចាអញ្ចឹងសំខាន់បំផុតការងាររបស់យើងទាំងអស់គឺថាធ្វើម៉េចក៏ដោយយើងចង់ឲ្យជាក្រុមមួយជាក្រុមហ៊ុនមួយដែលលើកម្ហូបខ្មែរឲ្យពិភពលោកគេស្គាល់បាទ In my life one thing that I always ready to drop everything and run to do is cooking I always want to open a restaurant but I also do not want to lose the essence of home cooked food that's why we decided to open our home instead of a restaurant ការងាររបស់គឺលើកម្ពស់ម្ហូបខ្មែរធ្វើឲ្យខ្លះចឹងហងៃនឹងតែក្រុមហ៊ុនធ្វើឲ្យខ្លះមានសេវាកម្មឲ្យខ្លះមានផលិតផលឲ្យខ្លះចឹងអូខេចាអញ្ចឹងសម្រាប់យើងបែងចែកក្រុមហ៊ុនរបស់យើងការ business របស់យើងនឹងយើងចែកចេញជា3ផ្សេងគ្នាចាទី1យើងហៅថាជាបបិសោតចាបបិសោតនឹងគឺយើងរួមផ្សំទី1ឲ្យពពួរយើងបានបើកផ្ទះយើងទទួលធ្វើម្ហូបទទួលភ្ញៀវចាផ្ទះនេះយើងនៅព្រែកលៀបជិះពីស្ពានជ្រោយច្វាយើងផ្លូវជាតិលេខ6នឹងប្រហែលជា7 8គីឡូដល់ផ្ទះហើយនៅតាមផ្លូវនៅជិតទន្លេមេគង្គនឹងចាយើងបើកផ្ទះយើងដែលជាផ្ទះឈើផ្ទះបុរាណស្អាតអញ្ចឹងហើយយើងទទួលភ្ញៀវសម្រាប់ការរៀនធ្វើម្ហូបហើយក៏សម្រាប់អាហារពេលព្រឹកសំដៅអាហារពេលថ្ងៃហើយនិងអាហារពេលល្ងាចក្នុងនោះគឺថាយើងបានបញ្ចូលច្រើនមែនតើទី1យើងហៅថាវាមិនមែនអ្នកដែលគាត់មកគាត់មិនមែនមកញ៉ាំតែម្ហូបទេគាត់មកទទួលបបិសោតមួយចាអញ្ចឹងបបិសោតនោះវារួមផ្សំជាមួយនឹងសិល្បៈនៃការធ្វើម្ហូបសិល្បៈនៃការរស់នៅរបស់ខ្មែរសំណង់អាគាររបៀបខ្មែរហើយនឹងមួយទៀតគឺយើងក៏ដោយសារខ្ញុំធ្លាប់ធ្វើការជាមួយសិល្បៈខ្មែរតាអញ្ចឹងខ្ញុំក៏បានបញ្ចូលការសម្ដែងតន្ត្រីបុរាណរបស់ខ្មែរយើងផងដែរអញ្ចឹងសម្រាប់ការងារហើទាំងអស់ហ្នឹងនៅពេលដែលខ្ញុំធ្វើអីមួយមួយមុខមកហូបមួយមុខណាដែលខ្ញុំធ្វើឲ្យភ្ញៀវឬក៏បង្រៀនភ្ញៀវហ្នឹងគឺវាសុទ្ធតែមានសាច់រឿងរបស់វាថាជួនកាលសាច់រឿងហ្នឹងវាពាក់ព័ន្ធជាមួយនឹងខ្លួនខ្ញុំភាគច្រើនចាថាយើងខ្ញុំស្គាល់មកហូបហ្នឹងយ៉ាងម៉េចឬក៏អីអញ្ចឹងទៅហើយដូចជាមកហូបខ្លះវាពាក់ព័ន្ធជាមួយនឹងប្រទេសយើងមួយទាំងមូលឧទាហរណ៍ទឡកកោឬក៏ស្អីស្អីផ្សេងទៀតឬក៏ពេលចាឬក៏ពេលខ្លះខ្ញុំចង់លើកនិយាយអំពីតែគ្រឿងផ្សំដែលគ្រឿងផ្សំទាំងអស់នោះវាមានអត្ថប្រយោជន៍ថានឹងវាបានជួយសុខភាពយើងហើយពីព្រោះខ្សែខ្ញុំជឿជាក់ថាម្ហូបខ្មែរយើងវាមិនមែនគ្រាន់តែយើងញ៉ាំមួយឆ្អែតទេចាប៉ុន្តែវាបានជួយយើងក្នុងនាមជាអ្នកព្យាបាលផងជួយការពារជំងឺផងអីហ្នឹងរាប់ពាន់ឆ្នាំមកហើយដូចស្អីដូចគ្រឿងវាស្រស់ចាវាស្រស់ហើយនឹងវាវីតាមីនហើយនឹងវាគេហៅថា medicinal benefit ចាបានថាជាប្រភេទទីថ្នាំផងដែរមានផលប្រយោជន៍ខាងផ្លូវពេទ្យធម្មតាហើយជាលក្ខណៈថ្នាំផងដែរចាអញ្ចឹងឯងបានជាខ្ញុំតែងតែយើងព្យាយាមថាយកវាមក highlight ចានិយាយអំពីគ្រឿងផ្សំទាំងអស់ហ្នឹងចាអាហ្នឹងតកតងទៅនឹង experience ហើយបន្ទាប់ចាសុំកាត់បងតិចព្រោះថាខ្ញុំនឹងរបស់មានសេវាកម្មផ្សេងមានកសកម្មភាពផ្សេងៗទៀតណាប៉ុន្តែខ្ញុំចង់នៅសួរសាកសួរបន្តទៀតអំពីហាងឬផ្ទះរបស់បងបើកធ្វើជាកន្លែងគេទទួលបបិសោតនៃការញ៉ាំហូបខ្មែរហ្នឹងអញ្ចឹងភ្ញៀវបងទទួលរបៀបម៉េចបងព្រួយនឹងមើលក្នុងវីដេអូបងឃើញថា
អត់ទទួលអត់ដូចថាបងថាអត់ដូចជាហាងឯហាឋានទេអត់ដូចទេគឺខុសគ្នារបៀបមិនខុសពីភោជនីយដ្ឋានយ៉ាងមិនទៅបាទចាអឺយើងភ្ញៀវដែលគាត់អញ្ជើញមកកន្លែងយើងទី1គាត់ត្រូវតែតំណងមកយើងសិនហើយធ្វើការកក់ទុកមុនចាដោយសារតែយើងទទួលភ្ញៀវតែមួយក្រុមទេក្នុងមួយថ្ងៃថ្ងៃហើយប្រហែលថ្ងៃក្នុងមួយសប្តាហ៍ចាហើយតែ3ថ្ងៃទេក្នុងមួយសប្តាហ៍ចាដោយសារតែរាល់ពេលដែលយើងទទួលភ្ញៀវម្ដងយើងត្រូវការពេល2ថ្ងៃសម្រាប់រៀបចំចាហើយមួយទៀតយើងដែលមានជាជីមុខមហោបទេចាពេលណាភ្ញៀវតំណងមកយើងហើយយើងទទួលពិឃីងរបស់គាត់ហើយយើងត្រូវសួរនាំគាត់ថាគាត់ញ៉ាំអីបានញ៉ាំអីមិនបានអីចឹងទៅចាយើងធ្វើអីតម្រូវតាមគាត់ហើយមហោបទាំងអស់គឺយើងត្រូវសម្រេចចិត្តនៅពេលដែលយើងទៅផ្សារខែនឹងមានអីល្អឬក៏រដូវនឹងមានអីល្អពិសេសគឺយើងជ្រើសរើសយកអានឹងមកដើម្បីធ្វើមហោបជូនពួកគាត់តែម្ដងចាអញ្ចឹងគឺយើងចង់ highlight ទាំងអស់នឹងឲ្យពួកគាត់ស្គាល់ឲ្យពួកគាត់ដឹងអំពីរសជាតិចាអញ្ចឹងសំណឹងហ្នឹងហាងផ្ទះហ្នឹងបងហៅថាមហោបមហោបចាមហោប luxury home dining luxury home dining គឺការហាឋានប្រណិតចុះយាយហាជុំចុះតែនៅផ្ទះលក្ខណៈជាផ្ទះមិនលក្ខណៈជាហាងទេចាចាអញ្ចឹងភ្ញៀវដែលគាត់អញ្ជើញមកគឺដូចយើងស្វាគមន៍គាត់ជាភ្ញៀវដែលគាត់មកលេងផ្ទះយើងមិនមែនជាអ្នកដែលមកភោជនីយដ្ឋានទេអញ្ចឹងអ្នកដែលមកញ៉ាំគឺគាត់បានស្គាល់ការរស់នៅប្រជាជនខ្មែរស្គាល់ពីមហោបខ្មែររៀនចំអិនមហោបខ្មែរហើយបានញ៉ាំមហោបខ្មែរធ្វើទៀតបាទត្រឹមត្រូវសំណួរបន្ទាប់តាក់ទងជាមួយនឹងការចំអិនអាហាររបស់បងអូខេមើលទៅជាច្បាស់ថាបងប្រកាសជាចូលចិត្តការចំអិនអាហារបើធ្វើចិត្តគាត់នេះហើយសម្ដីការនិយាយក៏ចេញមកដែរណាបាទខ្ញុំសង្កេតថាតើលក្ខណៈចំអិនអាហាររបស់បងខុសមានលក្ខណៈយូនិកមិនទៅថាផ្សេងពីអ្នកដទៃមិនទៅមានលក្ខណៈពិសេសយ៉ាងមិនដែរការចំអិនអាហាររបស់បងណាខ្ញុំជាចុងភៅមួយរូបខ្ញុំចំណាយពេលច្រើនមែនតើក្នុងការស្វែងយល់អំពីស្អីទៅជាខ្មែរចាខ្ញុំដឹងថាខ្ញុំមិនទាន់បានធ្វើឲ្យដល់អស់ទេពពោះខ្ញុំគិតថាវានឹងមិនអស់ទេប៉ុន្តែ at least ខ្ញុំបានចំណាយពេលដើម្បីស្វែងយល់គេហៅថាខ្ញុំបើនិយាយថាចំណាយពេលសិក្សាពីវេលាដែលកន្លងផុតទៅណាចាចាចាដើម្បីយើងធ្វើអីដែលថ្មីថ្មីចាហ្នឹងហើយអញ្ចឹងសម្រាប់ខ្ញុំអឺខ្ញុំអ្នកណាក៏ជាគ្រូខ្ញុំដែរដោយសារតែអីនេះខ្ញុំបើកចិត្តបើកកាយខ្ញុំដើម្បីរៀនសូត្រអីថ្មីថ្មីចាហើយមួយទៀតប្តីខ្ញុំក៏តែងតែប្រាប់ខ្ញុំថាគាត់តែងតែនិយាយឲ្យខ្ញុំថាគាត់មិនដែលឃើញមេចុងភៅអីជួយចិត្តដើរតែញ៉ាំអញ្ចឹងទេសម្រាប់ខ្ញុំការដើរញ៉ាំគឺជារឿងមួយដែលឲ្យខ្ញុំគិតថ្មីថ្មីចាហើយនឹងខ្ញុំអាចធ្វើអីថ្មីថ្មីបានច្រើនតាមរយៈការអ្វីដែលមានកន្លងមកហ្នឹងឥឡូវចង់ឲ្យបងនិយាយសង្ខេបតិចបងនិយាយមកថាការចំអិនអាហាររបស់បងគឺហាក់ដូចជាមានព្យាយាមធ្វើឲ្យថ្មីមួយចំណិចអញ្ចឹងតើការចំអិនអាហារជាទូទៅណាពាក់ព័ន្ធជាមួយនឹងភាពឆៃប្រឌិតមែនទេហើយគួរធ្វើម៉េចដើម្បីឲ្យយើងទទួលបានកម្រិតថ្មីថ្មីរហូតបងនិយាយសង្ខេបតិចមកមិញបងនិយាយខ្លះៗហើយចាចាទី1ចាយើងបើគិត
បើកាយហ៊ានអ្វីដែលថ្មីថ្មីចាអឺទី2គឺយើងអឺត្រូវតែស្គាល់អឺគ្រឿងផ្សំឲ្យបានច្រើនបំផុតពីព្រោះម្ហូបវាអត់មានខុសគ្នាអំពីការគូររូបរបស់ផ្ទាំងទេចាបើយើងដឹងថាអូខេយើងត្រូវប្រើពណ៌នេះប្រើពណ៌នេះដាក់ចូលគ្នាហើយពួកយើងស្មើសម័យនេះវាចាញ់ហើយរូបរាងនេះគឺវាចាញ់ហើយបាត់ហើយហើយចាគូក្បាលរបស់យើងចាចាចាម្ហូបក៏ដូចគ្នាអញ្ចឹងដែរចាសំខាន់គឺយើងដឹងថាយើងមានស្អីគេខ្លះនៅក្នុងដៃរបស់យើងចាអញ្ចឹងយើងអាចចាញ់ស្អីក៏បានដូចគ្នាចាអឺបន្ទាប់មកទៀតគឺញ៉ាំបានច្រើនភ្លក់ឲ្យបានច្រើនចាភ្លក់ឲ្យបានច្រើនអឺហើយយើងទៅបងតញ៉ាំនៅដែរប្រទេសខ្មែរអឺសម្រាប់ខ្ញុំខ្ញុំចូលចិត្តខ្លាំងមែនតើអឺគឺហូបតាមផ្លូវហូបតាមផ្លូវហូបតាមផ្សារចាពីព្រោះទាំងអស់នោះអឺគឺជាគេហៅថាបណ្ដុំនៃរសជាតិពិតពិតចាដែលរសជាតិចាស់ចាស់ណាចាអញ្ចឹងខ្ញុំចាស់ច្នៃពេលច្រើនដែររឿងអស់ហ្នឹងពីព្រោះខ្ញុំចូលចិត្តញ៉ាំផងហ្នឹងហើយចាហ្នឹងអូខេបងអញ្ចឹងអរគុណច្រើនក្រៅពីអាហារដ្ឋានប្រណិតក្រុមហ៊ុនរបស់អ្នកស្រីរស់រតនៈព្យាយាមសម្រេចគោលបំណងលើកកម្ពស់ម្ហូបខ្មែរដោយផ្តល់សេវាកម្មទស្សនកិច្ចម្ហូបដែលនាំអតិថិជនឲ្យស្គាល់បែបបទបរិភោគនិងលក់ដូរអាហារខ្មែរនិងសេវាកម្មប្រឹក្សាយោបល់ម្ហូបអាហារដែលបង្រៀនបុគ្គលិកនិងបង្កើតបញ្ជីមុខម្ហូបឲ្យសណ្ឋាគារនិងភោជនីយដ្ឋានធំធំគេហៅថាមុខម្ហូបមួយមួយដែលគាត់មានអញ្ចឹងគឺហៅថា by chef ណាឬក៏ chef ណា signature អីចឹងទៅអូយើងដាក់ឈ្មោះយើងតែម្ដងចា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 អានឹងជាការងារដែលយើងធ្វើរវល់ខ្លាំងមែនតើក្នុងនោះក៏មានភោជនីយដ្ឋានបរទេសមួយផងដែរនៅប្រទេសឥណ្ឌាចាអីនៅខាងពី Bangkok ចាគេមកសិក្សាពីយើងរៀនអីអីជាមួយយើងហើយតែប៉ុន្តែគេមកចូលរួមជាមួយយើងជាទិញជាអីគេធ្វើថ្នាក់រៀនចា cooking class ចាបន្ទាប់មកនៅពេលដែលគេយល់គេដឹងហើយគេប្រាប់ថាអូខេ chef ណាខ្ញុំចង់ធ្វើការជាមួយ chef ណាដើម្បីបង្កើតជាភោជនីយដ្ឋានទី1ដែលចាខ្មែរទី1នៅប្រទេសឥណ្ឌាបាទអូចាចាចាហើយលើសពីនេះទៀតអ្នកស្រីរស់រតនៈក៏ព្យាយាមលើកកម្ពស់ម្ហូបខ្មែរដល់ឆាកអន្តរជាតិដោយប្រើប្រាស់ឥទ្ធិពលនៃប្រព័ន្ធផ្សព្វផ្សាយយ៉ាងស៊ីជម្រៅយើងមានដូចជា TV show យើងធ្វើការជាមួយ TV program ដែរដើម្បីបង្កើតការវីដេអូតូចៗខ្លីៗនិយាយអំពីការហូបចុកមានប្រសិទ្ធភាពហើយនឹងខ្ញុំចូលចិត្តមែនតើខ្ញុំហៅថាអីគេ feed your family for $5អញ្ចឹងគ្នា4 5នាទីឲ្យញ៉ាំធ្វើម្ហូបឲ្យអ្នកគ្នា5នាក់ញ៉ាំចាជា5នាក់ក្នុងតម្លៃ5ក្នុងលុយ5ដុល្លារតែជាម្ហូបដែលមានប្រសិទ្ធភាពហើយនឹងប្រសិទ្ធភាពឲ្យយើងហើយឆ្ងាញ់ទៀតហើយធ្វើលឿនចាអាហ្នឹងមួយបន្ទាប់មកយើងមានសំខាន់ជាងគេមួយដែរគឺយើងធ្វើ live show ហើយនឹងសភៅអូសភៅនេះចានេះសភៅនេះគឺជាសភៅទី1ទីជាកម្របចាសភៅទី1របស់យើងឈ្មោះថាញ៉ាំចាហើយសភៅនេះគឺជាការចងក្រងទី1របស់ខ្ញុំចាតាមប្រទេសដូចខ្ញុំប្រាប់អញ្ចឹងថាខ្ញុំយើងដឹងហើយថាខ្មែរយើងមិនមានទម្លាប់ក្នុងការតសេទុកច្រើនអញ្ចឹងនៅពេលដែលខ្ញុំដឹងអញ្ចឹងខ្ញុំតសេទុកច្រើនមែនតើឥឡូវខ្ញុំបានចងក្រងប្រហែលជាជាង200មុខណាចាហើយខ្ញុំបានជ្រើសរើសប្រហែលជា80មុខចាដើម្បីមកធ្វើសភៅហ្នឹងចាហើយសភៅហ្នឹងដែរផ្នែកមួយធំដែលខ្ញុំចង់និយាយហ្នឹងគឺអត្ថប្រយោជន៍របស់ម្ហូបខ្មែរចាំហូបខ្មែរហើយនឹងគ្រឿងផ្សំរបស់ខ្មែរយើងតែម្ដងចាអញ្ចឹងខ្ញុំចាប់បាននៅខាងបងនិយាយពីដំបូងអញ្ញមិញហើយក៏ខ្ញុំបានឃើញនៅលើគេហៅថាពួកបងដែរបងថាហូបខ្មែរគឺលក្ខណៈដូចខាងប៉ែនអញ្ចឹងបាទគឺមានស្រស់ល្អអញ្ចឹងណាចាចាបាទ Hi I'm Chef Na I'm on a mission to rediscover Cambodian rich cuisine and I would love to share this with the world especially with Cambodian young generation My son should know his tradition his food
This book is not just a book of recipes, but a journey across Cambodia and into its kitchens. Its rich produce, culinary traditions, and the nutrition underlying the subtle unique flavors. This is the beginning of a long, tasty journey to not only preserve heritage for the next generation of Cambodians, but also for everyone around the world to experience a cuisine they have never really experienced before. Please join me to rediscover, preserve, and to share this traditional Cambodian cuisine to the world. ចំណុចមួយទៀតដែលបងលើកឡើងមិញថាពេលដែលទំលាប់ញ៉ាំនៅប្រទេសខ្មែរយើងណាទំលាប់ញ៉ាំអាហារឬក៏ទំលាប់ម្ហូបអាហាររបស់ប្រជាជនខ្មែរយើងខ្ញុំចង់ឲ្យបងចែករំលែកការសង្កេតបន្តិចថាក្នុងនាមជាយើងផ្ដោតលើតែម្ហូបថ្ងៃគេយើងចំអិនអាហារយើងតើណាយើងសម្លឹងមើលភ្លក់រសជាតិភ្លក់អីតើបងសង្កេតឃើញថាប្រទេសខ្មែរយើងហ្នឹងមានទំលាប់ញ៉ាំមានមិនវិញតើមានសុខភាពល្អទេឬក៏មានបញ្ហាអីទេហើយសប្ដាហ៍ថ្ងៃនេះនៅក្នុងវិស័យអាហារហ្នឹងអាស័យមហោបាហាហ្នឹងតើមានរឿងអីថ្មីថ្មីខ្លះដែលប្រជាជនចូលចិត្តញ៉ាំចូលចិត្តធ្វើណាប្រភេទមកប្រហូបអីខ្លះអញ្ចឹងណាអូខេចាឥឡូវបើសិនជាឲ្យបងនិយាយពីកន្លងមកវិញណាចាកាលពីរឿងនៅតូចតូចអ្វីដែលយើងចំអិនភិកច្រើនគាត់ថាបើសិនជាអ្នកនៅស្រុកភូមិវិញគឺគាត់រកត្រីរកសាច់ហើយនឹងបេះបន្លែតាមរបងគាត់ឬក៏ទៅផ្ទះអ្នកជិតខាងហ្នឹងនេះហ្នឹងបានឆ្លងមួយឆ្នាំហើយណាហើយចែកគ្នាញ៉ាំទៅចាប៉ុន្តែឥឡូវហ្នឹងវាមិនអញ្ចឹងទេចាស្អីក៏ត្រូវការតែលុយដែរហើយស្អីក៏វាសបូគីមីដែរហ្នឹងឯងរឿងមួយវាចឹងមិនថាទម្លាប់ក្នុងការទម្លាប់ល្អនឹងវាបាត់បង់ច្រើនខ្លាំងណាស់ព្រោះដោយសារតែម្នាក់សម្រុកមកទីក្រុងដើម្បីបានការងារល្អហើយនឹងចំណេះដឹងល្អថ្មីថ្មីអីចឹងចានឹងវាជារឿងវាមិនខុសអីទេក៏ប៉ុន្តែឥឡូវនេះម្ហូបថ្មីថ្មីចាចាពីគេហៅអីម្ហូបលឿនលឿនណូចាទាំងទឹកទាំងម្ហូបអស់ហ្នឹងចាហើយប៊ឺហ្គឺអីហ្នឹងហ្នឹងហើយចាបងនេះម្ហូបបរទេសទេចាម្ហូបបរទេសក៏ប៉ុន្តែទោះបីថាមិនមែនម្ហូបបរទេសក៏ឡើយខ្ញុំគិតថាខ្មែរយើងឥឡូវគាត់ធ្វើអីនិយមជាមួយនឹងផ្ដោតអារម្មណ៍ទៅយុវវ័យច្រើនចាអញ្ចឹងម្ហូបខ្លាញ់ច្រើនប្រៃច្រើនផ្អែមខ្លាំងអីទាំងអស់នឹងឯងអញ្ចឹងអត់ដែលបានសូវគិតអំពីគិតពីសុខភាពទេចានេះជារឿងមួយដែលខ្ញុំព្រួយបារម្ភចាពេលខ្លះខ្ញុំមានអារម្មណ៍ថាគាត់ cool ដោយសារតែគាត់កាន់កំប៉ុងទឹកអីផ្អែមអីអញ្ចឹងក៏ប៉ុន្តែគាត់ភ្លេចគិតថាក្នុងមួយថ្ងៃរាងកាយយើងទទួលជាតិស្ករបានតែប៉ុណ្ណេះប៉ុណ្ណោះគាត់អត់បានដឹងណាចាប៉ុន្តែខ្ញុំក៏ឃើញថាវាដូចជាគួរឲ្យរឿងដែលយើងគួរតែអបអរសាទរនឹងគឺថាមានភោជនីយដ្ឋានថ្មីថ្មីច្រើនដែលគិតគូរយើងឥឡូវយើងមាន fine dining ច្រើនដែរជាពិសេសនៅសៀមរាបអាចថាវាជាបណ្ដុំទេសចរអានឹងជារឿងមួយដែលយើងគួរតែអបអរសាទរផ្ទុយទៅវិញយើងមានរឿងដែលយើងគួរតែធ្វើដែរឧទាហរណ៍ដែលយើងគួរតែគិតចាប់ផ្ដើមគិតនឹងរឿងជាតិស្ករដែលយើងគួរតែញ៉ាំប្រមាណហើយដោយសារតែខ្មែរយើងញ៉ាំបាយមកមួយថ្ងៃនឹងចង់3ពេលចាទោះបីថាស្ករក្នុងបាយច្រើនស្ករក្នុងបាយច្រើនហើយនឹងមួយទៀតគឺបាយយើងញ៉ាំនឹងគឺញ៉ាំបាយសចាអញ្ចឹងបាយសបើយើងប្រៀបធៀបហើយនិយាយឲ្យស្រួលស្ដាប់ទៅវាដូចតែស្ករសុទ្ធអញ្ចឹងឯងចាអញ្ចឹងហើយយើងឥឡូវចំនួនអ្នកដែលកើតទំនួនផ្អែមនឹងច្រើនមែនតែនចាហើយអ្វីដែលគាត់មិនអាចធ្វើបានគឺបញ្ឈប់ស្បាយញ៉ាំបាយសនឹងឯងចាអញ្ចឹងវាជារឿងមួយដែលយើងគួរតែគិតដែរបាទអរគុណច្រើនចំពោះការចែករំលែកនេះបាទមានគិតថាមានប្រយោជន៍ដែរសម្រាប់សុខភាពប្រជាជនរដ្ឋខ្មែរយើងណាបាទឥឡូវដោយសារពេលយើងខ្លះយើងមានសម្ពាធចុងក្រោយនេះពាក់ព័ន្ធជាមួយនឹងភាពឆៃប្រឌិតមិញមកនិយាយឲ្យថាការចំអិនមានទៅការភាពឆៃប្រឌិតទៅការគិតអីថ្មីភ្លក់ឲ្យបានច្រើនដើម្បីបង្កើតថ្មីថ្មីហើយបងក៏បង្កើតជាក្រុមហ៊ុនអាជីវកម្មដែរវាហាក់ដូចជាមានភាពសហគ្រិនភាព
តើក្នុងនាមជាចុងភៅដែលជាអ្នកដែលមានភាពផ្សៃប្រឌិតហ្នឹងណាហើយនឹងជាសហគ្រិនមកថាយើងធ្វើការធ្វើពាណិជ្ជកម្មត្រូវមានហានិភ័យជាច្រើនឆ្លងកាត់ការលំបាកណាចាតើមានជួបផលលំបាកអីខ្លះធ្វើការដែលបងបាននិយាយទាំងអស់ហ្នឹងលើកម្ពស់វិស័យម្ហូបខ្មែរហ្នឹងតើតាមរយៈសេវាកម្មទាំងអស់ហ្នឹងតើហើយយើងជួបបញ្ហាខ្លះហើយជាពិសេសក្នុងនាមជាស្ត្រីទៀតនៅក្នុងសង្គមខ្មែរថាយើងជួបបញ្ហាខ្លះដែរមានជួបការប្រឈមអីខ្លះចាខ្ញុំគិតថារឿងប្រឈមទី1គឺទំនុកចិត្តចាដែលខ្ញុំគិតថាដែលខ្ញុំអត់ចាប់ផ្ដើមការងាររបស់ខ្ញុំដែលខ្ញុំស្រឡាញ់រហូតដល់តែធំតាមួយឆ្នាំកន្លះមុននឹងដោយសារតែអត់មានទំនុកចិត្តទី1មិនដែលជឿជាក់ថាម្ហូបខ្មែរវាអាចពិតជានាំយើងទៅវែងហើយឆ្ងាយហើយនឹងអីអញ្ចឹងទី1ហើយនឹងទី2តែងតែគិតថាអូដោយសារតែខ្លួនឯងអត់ដែលបានចូលវគ្គបំពន់ជាអីគេជាមេចុងភៅឬក៏អីពីកន្លែងណាមួយពិសេសឬក៏មានឈ្មោះអីធំអីអញ្ចឹងអញ្ចឹងក៏ទម្លាក់ខ្លួនឯងបន្តិចនឹងដែរអានឹងទី2បន្ទាប់មកទៀតធម្មតាដោយសារតែខ្ញុំធប់ធ្វើការរហូតមកឲ្យគេចាឲ្យក្រុមហ៊ុនឲ្យអង្គការឬខ្ញុំជំរាបមុននឹងអញ្ចឹងសម្រាប់ខ្ញុំក៏ធ្លាប់ជាប្រពន្ធផងជាកូនផងជាម្ដាយផងហើយតែងតែបាននាំ you know ធ្វើការឲ្យនឹងហោអីគេចំណូលពាក់កណ្ដាលដល់គ្រួសារយើងត្រូវការរហូតមកដែរចាដល់ទៅពេលយើងត្រូវការសម្រាប់ចិត្តធ្វើការខ្លួនឯងហើយអត់ធ្វើការឲ្យគេអញ្ចេះវាមិនធំតែមិនបានប្រាក់ខែទេវាតែងតែយកវាត្រូវតែយកលុយផ្ទះដើម្បីទៅអបធំការងារនឹងទៅវិញអញ្ចឹងសម្រាប់ខ្ញុំទី1វាផ្លែកផ្នែកចិត្តវាពិបាកមែនតែនចាពិបាកខ្លាំងហើយមួយទៀតតើទៅនឹងរឿងទសេទុកជាឯកសារអស់នេះខ្ញុំជាមិនមែនជាមនុស្សដែលចូលចិត្តទសេទេខ្ញុំជាមនុស្សដែលចូលចិត្តនិយាយចាអញ្ចឹងសម្រាប់ឲ្យខ្ញុំមកអង្គុយទសេហំបានមុខនឹងវាយូរមែនតែនហើយដោយសារផងថាអូខ្មែរយើងមិនមានទម្លាប់ក្នុងការធ្វើម្ហូបតាមរយៈស្អីគេពីកែវឬក៏អំបិលពីសភីអីយើងអត់ធ្វើអញ្ចឹងបងចាអញ្ចឹងយើងត្រូវតែគិតគូរឡើងវិញទាំងអស់យើងវាស៊ីពេលវេលាមែនតើអមហើយខ្ញុំគិតថាក្នុងនាមជាអ្នកអមចាប់ដើមធ្វើការងារខ្លួនឯងរកស៊ីខ្លួនឯងវាមានហានិភ័យច្រើនមែនតើព្រោះយើងមិនច្បាស់ទេថាការងាររបស់យើងនឹងបានជោគជ័យចាហើយនឹងបន្ថយបន្ថានមែនតើចំណេះបញ្ហាទាំងអស់ហ្នឹងមិនមែនទេហើយតើយើងទទួលបានការគ្រប់គ្រងទេពីសំណាក់ខាងណាខ្លះចាគ្រួសារឬក៏ខាងសង្គមអីដែរមានចាចាស់មានតើអមសុខខ្លាំងជាងគេទី1គឺប្តីចាប្តីហើយនឹងឪពុកក្មេកដែលគាត់ជួយច្រើនមែនតែនទាំងទី1លុយទី2គឺកម្លាំងចិត្តដែលគាត់នៅនឹងគ្រប់ពេលទាំងអស់ដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តរឹងមាំធ្វើការបន្តងារនឹងបានហើយនឹងមួយទៀតនៅពេលដែលខ្ញុំជួបបញ្ហាទាំងអស់នោះគឺខ្ញុំអត់នៅម្នាក់ឯងទេខ្ញុំចាប់ផ្ដើមទៅរកបណ្ដាញផ្សេងផ្សេងដូចជាបណ្ដាញស្ត្រីដែលគេជួយស្ត្រីផ្នែកសហគ្រិនឬអីអញ្ចឹងចាអញ្ចឹងខ្ញុំបានចូលវគ្គបំពន់ Share Investment ចា6ខែហើយនឹងកន្លែងផ្សេងផ្សេងទៀតដែលខ្ញុំដែលគេមានតំណងមកហើយខ្ញុំតែងតែព្យាយាមចាដាក់ខ្លួនឯងជាមួយនឹងក្រុមផ្សេងផ្សេងទៀតព្រោះថាយេនៅពេលដែលយើងចូលជាមួយគេមិនយើងដឹងថាបញ្ហារបស់យើងដែលយើងធ្លាប់គិតថាដូចទូលមេទូលភ្នំណាតាមពិតអត់ទេគេក៏មានបញ្ហាដូចតែគ្នាដែរចាយើងរៀនពីគេហើយគេក៏រៀនពីយើងហើយវាជួយយើងបានទៀតធម្មទៅចាគេអាចប្រាប់យើងថាអូខេបើយើងមានបញ្ហាបែបនេះយើងទៅកន្លែងនេះហើយបើសិនជាយើងបានអញ្ចឹងយើងទៅកន្លែងនោះវិញចាអញ្ចឹងផ្នែកអារម្មណ៍វាជួយច្រើនមែនតើហើយដល់កាលណាយើងអារម្មណ៍យើងខ្លាំងហើយយើងធ្វើអីក៏បានបាទអរគុណច្រើនបងរតនៈដែលបានចែករំលែកបទពិសោធន៍ហើយនឹងពីការងារក៏ដូចជា
កិច្ចខិតខំប្រឹងប្រែងរបស់បងក្នុងការលើកកម្ពស់ម្ហូបខ្មែរបាទហើយសូមជូនពរឲ្យបងទទួលបានជោគជ័យទៅថ្ងៃខាងមុខទៀតបាទអរគុណសូមជម្រាបលាបងអរគុណច្រើនជម្រាបលាចា៎